សមត្ថកិច្ចបង្ក្រាបអាជីវកម្មជួញដូរផ្លូវភេទមួយកន្លែងក្នុងខេត្តរះសីហនុឃាត់ខ្លួនបានមនុស្សយ៉ាងច្រើនសត្វតាជាស្រីស្អាតជនជាតិចិននិងជនជាតិផ្សេងៗគ្នាក្រុមប្រសែនុនៅពេលកណ្ដាលត្រៀតយប់ថ្ងៃទី16ខែកក្កដាឆ្នាំ2020នគរបាលបានឆ្មក់ចូលបង្ក្រាបទីតាំងលួចលាក់ប្រកបអាជីវកម្មជួញដូរផ្លូវភេទរបស់ជនបរទេសមួយកន្លែងនៅចំណុចភូមិហៀវ ក្នុងសង្កាត់លេខ2ក្រុងព្រះសីហនុដែលក្នុងនោះមនុស្សប្រុសស្រីជាង30នាក់ជាជនជាតិបរទេសទាំងអស់មានដូចជាជនជាតិចិនជនជាតិវៀតណាមនិងជនជាតិរុស្ស៊ីជាដើមត្រូវបានខត់ខ្លួននាំយកមកសាកសួរនិងចាត់ការបន្តតាមនីតិវិធីប្រតិបត្តិការនេះចូលរួមពីកម្លាំងនគរបាលជំនាញប្រចាំការជួយដូរមនុស្សនិងការពារអន្តរជាតិស្នងការនគរបាលខេត្តនិងនគរបាលមូលដ្ឋាន ដឹកនាំសម្រាប់សម្រួលផ្លូវច្បាប់ពីលោកលឹមប៊ុនហេងប្រារិយញ្ញាអមសាលាដំបងខេត្តប្រសែនុបាទតាមលោករៈសនីទេវិសាលបានឲ្យដឹងថានគរបាលក្រុងប្រសែនុធ្វើការចុះបង្ក្រាបនេះក្រុមបញ្ជាផ្ទាល់ពីលោកឧត្តមសនីទូចជនរិនស្នងការនគរបាលខេត្ត ក្នុងនោះក្រៅពីខាត់ខ្លួនជនសង្ស័យពាក់ព័ន្ធជាច្រើនអ្នកនគរបាលក៏បានដកហូតបន្ទោសថាងមួយចំនួនហើយទីតាំងអាជីវកម្មជួញដូរប្រភេទនេះក៏ត្រូវបានសមត្ថកិច្ចបញ្ជាឲ្យបិទផងដែរ